ស្សនិកជនជាទីគោរពបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងគណៈកម្មការការពារទិន្នន័យអ៊ីឡង់ហៅកាត់ថា DPC បានបើកការស៊ើបអង្កេតចំនួន2ករណីទៅលើក្រុមហ៊ុន Facebook និង Instagram បន្ទាប់ពីមានស្ទេកដីអេរីកាអរិគុណដែលផ្ទាល់ពីសំណាក់អ្នកប្រើប្រាស់និងការបែកធ្លាយទិន្នន័យអ្នកប្រើប្រាស់ជាកុមារគណៈកម្មការការពារទិន្នន័យអ៊ីឡង់ហៅកាត់ថា DPC បានបើកការស៊ើបអង្កេតចំនួន2ករណីទៅលើក្រុមហ៊ុន Facebook និង Instagram បន្ទាប់ពីមានសេចក្តីរាយការណ៍រិះគន់ផ្ទាល់ពីសំណាក់អ្នកប្រើប្រាស់និងការបែកធ្លាយទិន្នន័យអ្នកប្រើប្រាស់ជាកុមារនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី19ខែតុលាឆ្នាំ2020 DPC និងនាយកតករសហភាពអឺរ៉ុបបានចេញច្បាប់ថ្មីពាក់ព័ន្ធនឹងទិន្នន័យឯកជនភាពរបស់អ្នកប្រើប្រាស់នៅលើបណ្ដាញអ៊ីនធឺណិតហើយនៅពេលនេះផងដែរគណៈកម្មការការពារទិន្នន័យអ៊ីឡង់បានចេញសេចក្តីប្រកាសកោះហៅក្រុមហ៊ុន Facebook ឲ្យចូលខ្លួនមកបំភ្លឺចំនួន2ករណីដោយទី1ពាក់ព័ន្ធទៅនឹងការបែកធ្លាយព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់ប្រមាណជា18នាក់និងករណីសំខាន់មួយទៀតគឺការការពារទិន្នន័យរបស់កុមារដែលត្រូវបានកាសែតនៅក្នុងស្រុករីកាមកថាមិនទទួលបានការការពារនិងសុវត្ថិភាពនោះទេ Facebook ជាមេធំរបស់ Instagram ហើយរាល់ទិន្នន័យទាំងអស់នេះនៅលើបណ្ដាញសង្គម Instagram គឺ Facebook ជាអ្នកគ្រប់គ្រងហើយនេះហើយ Facebook ត្រូវទទួលខុសត្រូវចំពោះករណីដែលបានបែកធ្លាយទិន្នន័យអ្នកប្រើប្រាស់និងត្រូវបំភ្លឺឲ្យបានច្បាស់លាស់ពីការរក្សាសុវត្ថិភាពរបស់អ្នកប្រើប្រាស់នេះគឺជាសម្ដីរបស់លោក David Stetter ដែលបានដាក់ពាក្យប្តឹងទៅកាន់គណៈកម្មការការពារទិន្នន័យអ៊ីឡង់ឲ្យជួយរកយុត្តិធម៌ក៏បញ្ជាក់ផងដែរថាច្បាប់ថ្មីរបស់សហភាពអឺរ៉ុបដែលចេញថ្មីថ្មីនេះគឺធ្វើឡើងដើម្បីរក្សាសុវត្ថិភាពទិន្នន័យរបស់អ្នកប្រើប្រាស់នៅលើបណ្ដាញសង្គមអ៊ីនធឺណិតនិងដើម្បីកាត់បន្ថយឥទ្ធិពលរបស់ក្រុមហ៊ុនបច្ចេកវិទ្យាធំៗដែលកំពុងកើនឡើងខ្លាំងនៅចំនួនអ្នកប្រើប្រាស់ហើយពួកគេបាននឹងកំពុងតែប្រើប្រាស់អតិថិជនឬអ្នកប្រើប្រាស់ដើម្បីទាញយកផលប្រយោជន៍ដោយមិនបានជូនដំណឹងជាមុន